បាទជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គមYouTube បាទឥឡូវនេះខ្ញុំនឹងមុនខ្ញុំនិយាយសូមជួយបងប្អូនជួយចុចពាក្យ មុននឹងនិយាយនេះខ្ញុំលើកនិយាយអំពីរឿងដើមរិស្សីដែលដោះចាក់ឫសខ្លុងបាទដើមមានដើមរិស្សីប្រភេទម្យ៉ាងដែលដោះចាក់ឫសខ្លុងពួកខ្ញុំបានទៅឃើញដើមរិស្សីនេះនៅលើជើងភ្នំបាទដើមខ្លុងវាបានងាប់បាត់ហើយជឫសខ្លុងតែដើមរិស្សីហ្នឹងក៏បានចាក់ពីលើដើមខ្លុងឡើងមក តែចាក់លេខមិនអីមិនបងប្អូនទៅមើលទាំងអស់គ្នាបាទបាទនេះហើយជាប្រភេទឫស្សីចាក់ឫខ្លុងបាទប្រភេទបែបនេះបាទនេះជាឫខ្លុងបាទឫខ្លុងបងប្អូនមួយចំនួនគាត់ស្គាល់ច្រើនថាដើមខ្លុងស្គាល់ដើមខ្លុងហើយនឹងនេះ ហើយក្មេងសំងកក្រួយឥឡូវនេះគាត់មិនសូវបានជាស្គាល់ប្រមាណទេព្រោះមិនសូវមានចាស់ដែរគាត់បានប្រាប់ថាដើមនេះជាដើមអីដើមអីហើយក្មេងចំណោះក្រោយខ្លះគាត់បានស្គាល់ក្មេងខ្លះគាត់មិនបានស្គាល់បាទប្រភេទដើមខ្លុងហើយនិងដើមរិស្សីប្រភេទបែបនេះបាទនេះជា ចាក់បែបនេះតែម្ដងបងប្អូនតែខ្ញុំបានកាប់ជុំមកហើយបាទបានកាប់ជុំមកដល់ផ្ទះហើយខ្ញុំដើរទៅឃើញដើមខ្លុងហើយនឹងដើមរិស្សីនេះបានចាក់ដោះបែបនេះបាទហើយខ្ញុំដកចៃជូនបងប្អូនមើលបាទតែដកចាក់របៀបម៉េចបាទនេះជាឫសបាទនេះជាឫសដើមឫសឫសខ្លុងបាទឬដើមខ្លុងហើយនេះជាប្រភេទរិស្សីបែបនេះបាទនេះ ប៉ុន្តែបងប្អូនសំឡឹងមើលត្រង់ដូចរបៀបដូចជាចែកនេះបាទហើយនេះបងប្អូនសៃបែបនេះរបៀបដូចរបៀបចែកនេះបាទហើយចែកនេះនេះចំពោះនេះចិត្តមាត់ស្រួយទេបាទរបៀបបែបនេះបាទថ្នាំងហើយថ្នាំងនេះរបៀបថ្នាំងញឹកបាទថ្នាំងញឹករហូតតែម្ដងថ្នាំងញឹករហូតដល់ចុងតែម្ដងបងប្អូន តែដោះឲ្យបានខ្ពស់បងប្អូនដោះបានតែមួយកណាត់ទេបងប្អូនហើយដោះមួយកណាត់ហើយឧបករណ៍បានងាប់បាត់ទៅបងប្អូនហើយខ្ញុំក៏កាត់ជុកមកឃើញប្រភេទរិស្សីហើយដោះបែបនេះហើយក៏កាត់ជុកមកចែកជូនបងប្អូនទស្សនាមើលថានេះនេះជាដើមខ្លុងបាទដើមខ្លុងអាចយកស្លាកធ្វើស្អីធ្វើស្អីក៏បានដែរបងប្អូនស្លាកធ្វើសេះធ្វើអីក៏បានហើយ ឬខ្លុងឆ្លំដើមឬខ្លុងនេះជារឹសខ្លុងបាទខ្លំហ្នឹងបងប្អូនខ្ញុំឆ្ងល់ដែរបងប្អូនហើយក៏ចាក់របៀបម៉េចមិនមានចេញជារបៀបបែបនេះបាទម៉េចនេះតែអត់ចាក់ចឹង ចាក់ចឹងមកម្ដងគួរជឿថារិស្សីប្រភេទរិស្សីខ្មែរយើងហើយដោះអីចាក់ដើមឬខ្លុងឬអីទៅរួចខ្ញុំក៏មិននឹកស្មានដល់ថាដើមរិស្សីនេះខ្ញុំក៏ខ្លាំងសម្បើមដែរ ខ្លុងខ្លាំងសម្បើមខ្ញុំក៏មិនដឹងដែររឹសមួយដើមខ្លុងនឹងមានប្រហោងរឹសខ្លុងនឹងមានប្រហោងក៏មិនដឹងហើយទំពាំងវាទំពាំងរិស្សីហ្នឹងក៏ចាក់ចេញតែតាមនឹងក៏មិនដឹងរឹសមួយចាក់ទំលាយទៅម្ដងខ្ញុំក៏មិនសូវដឹងដែរបងប្អូនខ្ញុំមិនបានហើយគាត់មកឃើញទៅក៏ផ្ទះមកលើជើងភ្នំឃើញប្រភេទរិស្សីហើយនឹងប្រភេទដើមខ្លុងបែបនេះក៏យកមកឡាយវីដេអូចែកជូនបងប្អូនហើយទស្សនា ថារិស្សីខ្មែរយើងពិតជារិស្សីមានឫក
ខ្ញុំមានមានច្រើនទេបងប្អូនមានកັບមានតែប៉ុណ្្នឹងបាទបងប្អូនចូលមើលវីដេអូនេះហើយសូមជូនពរបងប្អូនរុស៊ីមានបានជាក់ជុំក្នុងទូរស័ព្ទធ្វើឲ្យវិកបធ្វើឲ្យវិកកើតខ្ញុំឆ្នាំ2021នេះសូមបងប្អូនរុស៊ីមានបានទាំងអស់គ្នាបាទជួបតែសំណាងល្អបើអ្នកមិនតាន់មានប្រពន្ធទេសូមឲ្យបានប្រពន្ធបាទ បាទនិយាយវិញបើមិនតាន់បានប្តីទេឆាប់បានមានប្តីឆាប់ឆាប់បាទបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមជូនពរសូមជម្រាបលាបាទ